ឥឡូវនេះយើងអាចចាប់ដើមជាមួយនឹងសំណួរបាទបងស្រីអាយុ37ឆ្នាំគាត់រស់នៅខាងទឹកថ្លាបាទគាត់មានបញ្ហាអាក្រក់រាល់ថ្ងៃនេះគាត់គឺបញ្ហារបស់គាត់ហ្នឹងតែងតែអស់កម្លាំងល្វើយហើយរដូវនេះមកអត់ទៀងទេមករដូវម្ដងនោះគាត់មានការចុកចាប់លំបាកប្រាប់គាត់ថាពិបាកប្រាប់បាទហើយពេលធម្មតាគាត់មានអាក្រក់ចុកចាប់ជាងដែរហើយការបត់ជើងក៏អត់សូវទៀងទាត់ហើយគាត់ថាបើសិនជារៀងកាយគាត់ក៏ប្រាប់គេមិននឹងសរសេរអស់បណ្ណាទេវាហៅប្រាប់អីម្បានសរសេរ20 30ស្លឹកទៅគាត់ថាពិបាកនឹងរៀបរាប់ទៀតហើយអាក្រក់ហ្នឹងដេកអត់សូវបានឆាប់ភ័យហើយមិនតែប៉ុណ្ណោះសោនឹងរៀងកាយហាក់ដូចជាទ្រោមហូបរាល់ថ្ងៃដូចថាឲ្យតែរស់រស់ទេបាទគេហូបរាល់ថ្ងៃយើងក៏ហូបមិនរស់ទៅទៀតបាទក្រោយពីមានបញ្ហាអាក្រក់ហ្នឹងគាត់ទៅឲ្យគេអេកូមើល3កន្លែងបាទ2កន្លែងនោះគេនិយាយព្រោះជាភាសាអង់គ្លេសភាសាបរទេសគាត់ថាគេប្រាប់ថាគីអញ្ចឹងណាគ្រូគីក្នុងស្បូនហ្នឹងប៉ុន្តែដល់ឯកសារមកបកឡើងទៀតគាត់ទៅអេកូមើលគេចេញជាភាសាជាតិយើងមកគេបញ្ជាក់គេបំរាស់ស្បូនពីទំហំអីអីប៉ុន្តែក្នុងនោះគេបញ្ជាក់អាកន្លែងការសន្និដ្ឋានរបស់គេចុងគាត់គេថាស្បូនហ្នឹងវាក្រិនមានកម្រាស់បន្តិចបំរាស់ស្បូនវាក្រិនណាគ្រូបាទហើយបញ្ហាអត់មានធាក់សធាក់អីទេគ្រូអញ្ចឹងអក្រក់នេះតើមានវិធីសាស្ត្រជួយគាត់ឲ្យបានធូរទោះបីជាគាត់លើកឡើងអំពីការក្រិនស្បូនក៏ដោយឬកម្រាស់របស់ស្បូននឹងមានការកើនឡើងក៏ដោយគាត់ប្រៀបធៀបទៅនឹងអីហើយគាត់ក៏ឮថាអញ្ចឹងគាត់ក៏រំដឹងមកពីស្អីដែរអញ្ចឹងមកខ្ញុំជម្រាបថាអ្វីដែលគាត់ប្រៀបធៀបនឹងអីគាត់ប្រៀបធៀបនឹងស្បូនស្តង់ដាតែស្បូនរបស់បងស្រីនឹងមានស្តង់ដាឯណាអញ្ចឹងកុំយកអានឹងយកមកអេស្បូននេះវាក្រាស់បន្តិចអមៃម្ដងកោអមៃប៉ុន្តែក្នុងនេះឃើញដាក់ថាកម្រាស់រដូវណាគ្រូបាទបាទមាន7មីលីម៉ែត្របងកម្រាស់នៃឈាមរដូវផ្សេងអញ្ចឹងឈាមរដូវរបស់គាត់នឹងជាទូទៅស្ត្រីនឹងមានឈាមរដូវប្រមាណជា5ស្លាបព្រាបាយអញ្ចឹងការមករដូវឈឺចុកចាប់ដោយសារអីហ៎ស្បូនរបស់គាត់ខ្សោយពេកស្បូនរបស់គាត់ខ្សោយពិតហើយដោយសារអីគាត់ពិបាកបត់ជើងអគាត់គេងមិនលក់ញ៉ាំអីមិនដឹងឆ្ងាញ់ណាហើយល្វើយចុកដៃចុកជើងអស់កម្លាំងវិលមុខអានោះមិនមែនជាអាការៈដែលតកតងទៅនឹងស្បូនទេនោះគឺជាអាការៈនៃជំងឺក្រពះពោះវៀនទេបាទសូមបញ្ជាក់បន្តិចទៀតលោកគ្រូក្នុងឯកសាររបស់ដែលភាសាជាតិយើងនេះណាបាទគេបានបញ្ជាក់ថាសត្រីងប្រវត្តិរបស់គាត់មានទម្ងន់3ដងបាទណាហើយកើតបានតែមួយទេ2នោះអត់បានកើតទេ2នោះកើតអត់បានអត់ទេបានគេទៅលូតនឹងយកចេញបាទគ្រូបាទអញ្ចឹងកើតបានតែមួយកូនសពថ្ងៃអាយុជាង10ឆ្នាំមកដល់10ឆ្នាំអេអារឿងអារឿងកូនរបស់គាត់អាហ្នឹងគាត់ទៅលូតឬយកចេញអាហ្នឹងរឿងរបស់គាត់ប៉ុន្តែខ្ញុំជម្រាបថាកូនរបស់គាត់ស្បូនរបស់គាត់មិនមានបញ្ហាអ្វីទេប៉ុន្តែវាអាចតកតងឬគុំមានប្រសាសន៍មិញស្បូនវាខ្សោយពេកក៏ពេកប៉ុន្តែវាតកតងទៅនឹងអត់មានបញ្ហាអីទេស្បូននឹងតែវាខ្សោយដោយសារតែប្រព័ន្ធរំលាយអាហារផ្ដោសារធាតុចិញ្ចឹមឲ្យវាអត់គ្រប់គ្រាន់អញ្ចឹងកាលណាអត់គ្រប់គ្រាន់វាមិនត្រឹមតែខ្សោយស្បូនទេខ្សោយទាំងអារម្មណ៍ទៅទៀតខ្សោយទាំងបេះដូងនឹងទៅទៀតអញ្ចឹងប្រសិនបើចង់ឲ្យស្បូននឹងប្រសើរឡើងវិញផ្ដោសារធាតុចិញ្ចឹមនិងរុញការសំណល់ចេញអើបបាក់បាត់ជើងបបាក់កេងបបាក់អីចឹងមកពីបញ្ហាលិមួកនឹងហើយកន្លែងហ្នឹងដែលខ្ញុំតើទៅជម្រាបអស់លោកលោកស្រីយកតើថារងថ្ងៃពុលហើយអត់ដឹងខ្លួនឯងពុលអីណាពុលរងថ្ងៃតើអត់ដឹងខ្លួនឯងពុលអីទេអញ្ចឹងរុញការសំណល់ចេញទៅរកតើដើមទាំងហិតមកចង្អាមមកដាំហូបទៅរាងកាយនឹងប្រសើរឡើងហើយ
មិនដាំទឹក3ទៅទឹក1ទេណាដាំដើមទាំងហិតត្រាំតែមកពុះទេហើយដាំដើមទាំងហិតមកពុះហ្នឹងអាហើយហូបឲ្យលឿនមកកៅពីកៅម្ដងមកកៅពីកៅទៅហើយនៅពេលណាដែលវារុញចេញមកហើយកុំបារម្ភឲ្យវាចេញមកបានមួយអាទិត្យឬ10ថ្ងៃទៅរៀងកាយប្រសាឡើងហ่ะចូលតកតងបញ្ញាស្បូនដែលគេនិយាយថាក្រឹងគិះនឹងអាចតកតងនឹងសាជាគីមីតាមការទទួលជាតិអាហារឬក៏ឥឡូវនេះទោះបីជាគេថាគិះក៏ដោយគេថាក្រឹងក៏ដោយប៉ុន្តែលទ្ធផលនៃការផ្ដល់ឲ្យមិនទាន់ឃើញសញ្ញាណាមួយដែលបញ្ជាក់ថាគាត់មានបញ្ហានឹងទេបាទអញ្ចឹងមិនបាច់ទាន់ខ្វល់រឿងនឹងទេជួងកាលនឹងរាងកាយនឹងមិនមានបញ្ហាគិះនឹងស្បូននឹងទេមិនមានបញ្ហាស្បូនទេតែនេះអរុនគូននេះក៏វាធ្វើបាបណាស់ដែរពីព្រោះថាជួងកាលណាអាការស្ពឹកដៃស្ពឹកជើងណែអាការស្ពឹកក្បាលអាការផ្នែកសវាងនឹងមិនមែនមកវាស្បូនទេជួងកាលវាមកវារុនគូននឹងដែរពួកការកាំងលមួរ៉ាំរៃនឹងអញ្ចឹងសរុបមកវិញទៅកុំខ្វល់រឿងស្បូននឹងខ្លាំងពេកខ្វល់រឿងរុញកាសំណល់ចេញទៅទួលទៀនទឹកឲ្យបានល្អពេលនោះដេកលក់ហើយធូរហើយហើយបើសិនជាធូរហើយឬមួយក៏មិនទាន់ដាច់យ៉ាងម៉េចយ៉ាងម៉េចមិនទាន់ប្រសើរឡើងម៉េចម៉េចខលមកម្សិលទៀតជាពិសេសគឺអាចជួបជាមួយនឹងអ្នកជំនាញផ្នែកសុខភាពបានដោយមិនគិតថ្លៃហើយជម្រាបអស់លោកលោកស្រីយល់តើថានៅពេលណាដែលលើកទូរស័ព្ទហើយនិយាយអំពីការទារសេវាកម្មថ្ងៃសៅរ៍ឡើងជួបខ្ញុំឬចូលមកជួបភ្លាមសួរឈ្មោះឲ្យបានអ្នកណាទារសេវាកម្មពួកឥឡូវហ្នឹងមិនត្រឹមតានេះណាមិនត្រឹមតែយើងមិនយកសេវាកម្មយើងផ្ដល់នៅការប្រឹក្សាដោយមិនគិតថ្លៃហើយជួបខ្ញុំបានដូចខ្ញុំតែទៅជម្រាបចឹងគឺរៀងរាល់ថ្ងៃសៅរ៍